សូមគោរពនឹងជម្រាបសួរប្រិយមិត្តជាទីគោរពរាប់អានថ្ងៃនេះផងដែរអ្នកខ្ញុំនឹងលើកយកនៅអត្ថបទនារីរូបស្រស់ម្នាក់ព្រមស្ម័គ្រចិត្តយកបុរសពិការជាស្វាមីសច្ចាថែធូនគ្នាលុះចាស់កោងខ្នងផ្ទុះការកោតសរសើរពេញបណ្ដាញសង្គម Facebook ផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook ស្របពេលដែលឃ្លីបវីដេអូមួយត្រូវបានចែករំលែកដែលធ្វើឲ្យមហាជនស្ទើរតែទប់ទុកភ្នែកពុំជាប់ដោយនារីរូបស្រស់ម្នាក់ស្ម័គ្រចិត្តក្រាបផ្ទឹមរៀបការជាមួយនឹងកូនកំឡោះដែលជាជនពិការថែមទាំងបានបីត្រកងកូនកំឡោះក្នុងពេលប្ររព្ធពិធីទាំងទឹកមុខញញឹមហាក់ចង់បង្ហាញក្តីសុខក្នុងជីវិតជាមួយគ្នានោះផងដែរបងប្អូនសាច់ញាតិកូនកំឡោះនិងកូនក្រមុំបានជូនពរឲ្យគូស្នេហ៍មួយគូនេះស្រឡាញ់គ្នានិងមើលថែគ្នាដល់ចាស់កោងខ្នងព្រមទាំងមហាជនអ្នកប្រប្រាស់បណ្ដាញសង្គមរាប់មិនអស់លេចមុខសាទរខណៈក៏មានមតិខ្លះបានលើកឡើងថាមនុស្សណាខ្លះហ៊ានទទួលយកបរិភពការជាប្តីនិងមតិខ្លះទៀតបានលើកឡើងថាគូគេទៅណាក៏ជប់គ្នាដែរអ្នកខ្លះទៀតក៏បានលើកឡើងថាជួនពើស្រឡាញ់គ្នារហូតដល់ចាស់ស្លាប់ទាំងខ្លួនខ្លះទៀតបានលើកឡើងថាជួនពើឲ្យស្រឡាញ់គ្នាដល់ចាស់មានសុភមង្គលរកស៊ីមិនបានខ្លះទៀតក៏បានលើកឡើងថាសូមជួនពើអ្នកទាំងពីរស្រឡាញ់គ្នារហូតមានក្រមមិនសំខាន់ឲ្យតែយើងចេះស្រឡាញ់គ្នាទៅបានហើយពីការតែខ្លួនចិត្តមិនពីការទេហើយនៅមានពាក្យខមមិនជួនពើពីបងប្អូនមហាជនជាច្រើនទៀតទៅដល់គូស្នេហ៍មួយគូនេះចានេះគឺជារឿងមួយដែលកម្រនឹងបានជួបដែលខាងនារីវិក្មេងម្នាក់គាត់មានកាយសម្បត្តិគ្រប់គ្រាន់ព្រមទាំងសម្រស់ដ៏ស្រស់ស្អាតព្រមទទួលបរិសម្នាក់តែជាជនពិការយកធ្វើជាប្តីហើយឃើញថានៅក្នុងឃ្លីបវីដេអូតែគេបានแชร์ប្រងព្រឹត្តនោះគឺខាងកូនក្រមុំ3កូនកំឡោះតែម្ដងដោយសារតែកូនកំឡោះគាត់ពិការដើមមិនរួចអញ្ចឹងមិនដឹងថាធ្វើម៉េចកុំឲ្យពិបាករុញរទេះតាមគឺមានតែ3តែម្ដងឃើញដូច្នេះគឺថាមហាជនចូលខមមិនក៏សរសើរគ្រប់គ្នាថាហេតុតែគូគេមែនហើយក៏មានការជូនពរជាហោហាយពីបងប្អូនមហាជនផងដែរចាតើតើទៅនឹងអត្ថបទមួយនេះនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជូនអត្ថបទទី2ដែលតើតើទៅនឹងរ៉ាប៊ីត្រូវលោកករណពេជ្រនាំចូលខុនដូមួយកន្លែងក្បែរមាត់ទន្លេនៃចម្រៀងឋានកញ្ញាផានវីរ៉ាទីហារ៉ាប៊ីត្រូវបានអតីតអ្នកគ្រប់គ្រងផលិតកម្មនេះលោកករណពេជ្របាននាំនាងទៅទិញបន្ទប់ខុនដូនៅជាប់មាត់ទន្លេដែលមានតម្លៃរាប់ម៉ឺនដុល្លារលោកករណពេជ្របានចាត់ទុកថាការណែនាំស្រីស្អាតរ៉ាប៊ីឲ្យទៅរស់នៅខុនដូធ្វើឲ្យជីវិតនាងកាន់តែហ៊ឺហាស៊ីវិល័យនេះប្រៀបបានលោកឲ្យនាងទៅឡើងត្រើងតែម្ដងហើយដលៃក្នុងជំនួបតាមទូរស័ព្ទកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2020អ្នកចម្រៀងរ៉ាប៊ីបានឲ្យដឹងថានាងពិតជាបានទៅទិញបន្ទប់ខុនដូមួយដែលមានទីតាំងនៅជាប់មាត់ទន្លេមែនប៉ុន្តែនាងសូមមិននិយាយពីតម្លៃថាទិញនោះប៉ុន្មានទេនាងថាជាទម្លាប់នាងទិញផ្ទះនិងរថយន្តមិនមែនបង្អួតបង្ហាញគេទេប៉ុន្តែលើកនេះលោកករណពេជ្រជូនទៅហើយគាត់អ្នកបង្ហាញទើបនាងមិនអាចហាមឃាត់បានឡើយអ្នកចម្រៀងថងរូបនេះបានបន្ថែមថាការទិញបន្ទប់ខុនដូនោះគឺទុកសម្រាប់យូរយូរនាងទៅលេងម្ដងព្រោះខ្យល់អាកាសបរិសុទ្ធនៅជាប់ទន្លេតែការរស់នៅជាប្រចាំថ្ងៃនាងនៅតែរស់នៅផ្ទះធម្មតាដូចមុនជំវិញការមានលទ្ធភាពទិញបន្ទប់ខុនដូទាំងគ្រប់គ្នាកំពុងមានវិបត្តិ COVID-19 នេះធ្វើឲ្យគេសង្ស័យថាកញ្ញារ៉ាប៊ីមានគូស្នេហ៍នៅពីក្រោយខ្នងជួយឧបត្ថម្ភព្រោះមិនសូវឃើញចេញជារឿងសម្ដែងសោះប៉ុន្តែបើជាស្រីស្អាតរូបនេះមានលុយទៅទិញបន្ទប់ខុនដូនៅពេលនេះទៅវិញប៉ុន្តែដំណឹងនេះត្រូវបានកញ្ញារ៉ាប៊ីប្រកែកដោយថានាងគ្មានប្រុសណាចិញ្ចឹមឬឧបត្ថម្ភដោយគេសង្ស័យនោះទេគឺលុយទាំងនោះនាងបានមកពីការធ្វើទូតសុចន្ទៈឲ្យបណ្ដាផលិតផលមួយចំនួនហើយប្រាក់ចំណូលនាងនៅតែមានចរហែទោះជាពេលនេះឆាកប្រគំតន្ត្រីធំធំនៅតាមខេត្តមិនទាន់បើកវិញក្ដីរ៉ាប៊ីអះអាងថាក្រោយបែកបាក់សង្សារកាលពីពេលថ្មីៗនេះឥឡូវរកតែសងសាមួយគ្រាប់ធ្វើឆ្នាំមិនបានផងហើយនាងថែមទាំងពងឲ្យអ្នកយកព័ត៌មានយើងជួយរកសងសាឲ្យនាងមួយទៀតផងចំណែកតើតឹងទៅនឹងបទចម្រៀងវិញរ៉ាប៊ីដែលស្ងាត់តាំងពីផ្ទុះ COVID-19 នោះនៅពេលនេះបានបញ្ចេញបទថ្មីមានចំណងជើងថាមីខ្មៅដែលថត MV នៅថ្ងៃទី23ខែធ្នូឆ្នាំ2020និងត្រៀមចេញ Full MV នៅចុងឆ្នាំ2020ខណៈដែលនាងថាបទចម្រៀងមួយចំនួនទៀតនៅក្នុងដៃតែនាងមិនហ៊ានបញ្ចេញព្រោះខ្លាចគេថា
ចេញសបាយទាំងពេលគេកំពុងតែមានទុកដោយសារ COVID-19 ចាតតឹងទៅនឹងអត្ថបទទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា